កាត់សក់តាមថ្ងៃអាចផ្ដល់សិរីសួស្ដីនិងសម្រេចកិច្ចការតូចធំបានស្ទើរតែមិនគួរឲ្យជឿដូនតាយើងមានជំនឿទៅលើការកាត់សក់យ៉ាងខ្លាំងមេតបខ្មែរសម័យបុរាណមុននឹងចេញច្បាំងគឺតែងតែកាត់សក់ថ្វាយគ្រូឬម្ចាស់ទឹកម្ចាស់ដីដើម្បីលើកដួងចេតារិស័យឲ្យមានជ័យជំនះលើពពួកសត្រូវបុព្វបុរសខ្មែរមានជំនឿថាដួងកែវជោគចេតារិស័យរបស់មនុស្សម្នាក់ៗគឺស្ថិតនៅលើក្បាលហេតុដូចនេះបានជាជនជាតិខ្មែរមានដំណំមិនឲ្យលេងវីក្បាលឬប៉ះពាល់ក្បាលផ្ដេសផ្ដាស់ឡើយជំនឿជារឿងដែលនៅតែដិតដាមជាប់នឹងអារម្មណ៍ប្រជាជនខ្មែរហើយសូម្បីតែធ្វើកិច្ចការអ្វីមួយមនុស្សភាគច្រើនតែងតែគន់គូរឬរកថ្ងៃល្អដើម្បីឲ្យមានលាភសំណាងនិងមានជោគជ័យជាដើមដើម្បីជ្រើសរើសថ្ងៃកាត់សក់ឲ្យបានត្រឹមត្រូវនិងនាំមកនូវលាភសំណាងទទួលបានសេចក្តីសម្រេចទៅលើកិច្ចការជាដើមនោះសូមលោកអ្នកស្ដាប់ដូចតទៅថ្ងៃច័ន្ទប្រសិនជាអ្នកចង់ជំរះអារម្មណ៍កើតទុក្ខសោកសៅនិងសេចក្តីស្ដាយក្រោយក្នុងរឿងអ្វីមួយការកាត់សក់នៅក្នុងថ្ងៃច័ន្ទជាជម្រើសល្អបំផុតព្រោះថានៅក្នុងថ្ងៃនេះអាចជួយដោះស្រាយបញ្ហានិងរឿងឈឺក្បាលក្នុងជីវិតអ្នកចេញតាមរយៈសរសៃសក់ដែលកាត់ចេញមកនេះសម្រាប់អ្នកដែលមានថ្ងៃកំណើតកើតចំថ្ងៃអង្គារថ្ងៃពុធនិងថ្ងៃអាទិត្យគឺមិនត្រូវកាត់សក់នៅក្នុងថ្ងៃច័ន្ទជាដាច់ខាតថ្ងៃអង្គារស័ក្តិសមនឹងកាត់សក់បំផុតប្រសិនជាអ្នកមានអារម្មណ៍ថារាងកាយរបស់អ្នកទន់ខ្សោយមានអារម្មណ៍ហត់នឿយធុញទ្រាន់និងមិនមានចិត្តចង់ធ្វើការអ្វីទាំងអស់ព្រោះថាការកាត់សក់ថ្ងៃនេះអាចជំរុញឲ្យអ្នកមានកម្លាំងចិត្តនិងសេចក្តីក្លាហានដើម្បីប្រឈមមុខនឹងការងារឬការលំបាកផ្សេងបានលោកអ្នកកើតចំថ្ងៃច័ន្ទនិងថ្ងៃសុក្រគឺមិនត្រូវកាត់សក់ថ្ងៃអង្គារជាដាច់ខាតថ្ងៃពុធការកាត់សក់នៅក្នុងថ្ងៃពុធអាចធ្វើឲ្យប្រព័ន្ធសរសៃប្រសាទរបស់អ្នកដំណើរការល្អមានការចងចាំល្អជាងមុនជាពិសេសអាចទទួលបាននូវចំណេះដឹងថ្មីឬមានទំនាក់ទំនងជាមួយមនុស្សជុំវិញកាន់តែប្រសើរជាងមុនផងដែរចំពោះអ្នកកើតចំថ្ងៃប្រហ័សគឺហាមកាត់សក់ថ្ងៃពុធដាច់ខាតថ្ងៃប្រហ័សកាត់សក់ចំថ្ងៃប្រហ័សអាចធ្វើឲ្យរិស័យទំនាក់ទំនងរបស់អ្នកមិនថាស្នេហាការងារឬទំនាក់ទំនងផ្សេងកាន់តែប្រសើរឡើងវិញនិងមានអ្នករាប់អានច្រើនបន្ថែមពីនេះបើអ្នកមានអារម្មណ៍ថាអ្នកជួបរឿងសោយឬមានបញ្ហានឹងរឿងអយុត្តិធម៌ណាមួយនោះការកាត់សក់ចំថ្ងៃប្រហ័សនឹងធ្វើឲ្យរាល់បញ្ហារបស់អ្នកបានដោះស្រាយឬយ៉ាងហោចណាស់ក៏អាចនឹងល្អប្រសើរជាងមុនទៀតផងចំពោះអ្នកកាត់ចំថ្ងៃពុធគឺហាមកាត់សក់ថ្ងៃប្រហ័សថ្ងៃសុក្រប្រសិនបើអ្នកមិនសូវជាពេញចិត្តនឹងជីវិតដែលអ្នកមានសពថ្ងៃនិងចង់ឲ្យជីវិតមានការកែប្រែឲ្យល្អជាងនេះការកាត់សក់នៅក្នុងថ្ងៃសុក្រគឺជាជម្រើសដ៏ល្អមួយតែក្នុងករណីអ្នកមានជីវិតមួយដ៏ល្អនិងរីករាយអ្វីដែលអ្នកកំពុងតែមានរួចទៅហើយនោះអ្នកមិនត្រូវកាត់សក់នៅក្នុងថ្ងៃសុក្រជាដាច់ខាតចំពោះអ្នកកើតថ្ងៃអង្គារហាមកាត់សក់នៅក្នុងថ្ងៃសុក្រជាដាច់ខាតថ្ងៃសៅរ៍ជាថ្ងៃដ៏ល្អមួយនៅក្នុងការកាត់សក់ដោយសារតែការកាត់សក់ថ្ងៃសៅរ៍អាចជំរះរឿងសោកសៅនៅក្នុងជីវិតរបស់អ្នកហើយនាំមកនូវលាភសំណាងល្អជាពិសេសគឺអាចលាងជម្រះនៅបាបកម្មរបស់អ្នកនិងបុព្វការីជនរបស់អ្នកដែលបានបាត់បង់ជីវិតទៅផងដែរលើសពីនេះការកាត់សក់នៅថ្ងៃសៅរ៍ថែមទាំងជួយឲ្យអ្នកមានការអត់ធ្មត់បានច្រើនទៀតផងមុននឹងទទួលបាននូវចំណេះដឹងឬជំនាញថ្មីថែមទាំងជួយធ្វើឲ្យសុខភាពរាងកាយនិងផ្លូវចិត្តរបស់អ្នកកាន់តែល្អប្រសើរទៀតផងលោកអ្នកកើតចំថ្ងៃអាទិត្យហាមដាច់ខាតកាត់សក់នៅក្នុងថ្ងៃសៅរ៍ថ្ងៃអាទិត្យជាថ្ងៃដែលមិនល្អទាល់តែសោះនៅក្នុងការកាត់សក់ព្រោះថាការកាត់សក់នៅក្នុងថ្ងៃនេះអាចធ្វើឲ្យអ្នកជួបតែរឿងមិនល្អនិងអពមង្គលជាដើមជាពិសេសប្រសិនជាអ្នកកំពុងតែស្ថិតនៅក្នុងពេលដែលកំពុងដោះស្រាយបញ្ហាឬកំពុងតែបញ្ចប់កិច្ចការងារអ្វីមួយនោះការកាត់សក់នៅក្នុងថ្ងៃអាទិត្យមួយនេះនឹងធ្វើឲ្យបញ្ហាកាន់តែធ្ងន់ធ្ងរឬស្មុគស្មាញកាន់តែខ្លាំងហើយបញ្ហាគ្រប់យ៉ាងនឹងកាន់តែរីកធំឡើងនិងមានស្ថានភាពរឹតតែធ្ងន់ធ្ងរខ្លាំងលើសអ្នកដទៃប្រសិនជាអ្នកកើតចំថ្ងៃច័ន្ទ